ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងលោកជីដេវីតបានចេញបទថ្មីដែលមានចំណងជើងថា IT កំសត់លិតគឺចាក់ចំបេះដូងអ្នករៀនជំនាញ IT តារាចម្រៀងរ៉េបមានស្ទីលនៃការតុបតែងខ្លួនតាមបែបបរទេសលោកងួនចាន់ដេវីតហៅជីដេវីតមួយរយៈចុងក្រោយនេះហាក់បីដូចជាជោគជ័យខ្លាំងនៅក្នុងវិស័យសិល្បៈនិងទទួលបានប្រជាប្រិយភាពខ្លាំងឡើងពីសំណាក់មិត្តយុវវ័យតាមរយៈបទចម្រៀងថ្មីៗរបស់លោកនៅក្នុងរយៈពេលដ៏ខ្លីតារាចម្រៀងរ៉េបជីដេវីតអាចឈរជើងនៅលើវិស័យសិល្បៈបានយ៉ាងរលូនជាមួយក្រោយពេលចាប់ដៃគូជាមួយកញ្ញាទេពបូព្រឹកដែលជាគូស្នេហ៍នឹងគ្នាយ៉ាងណាមិញតារាចម្រៀងរ៉េបវ័យក្មេងរូបនេះតែងតែមានបទចម្រៀងនិពន្ធថ្មីជាបន្តបន្ទាប់សម្រាប់ចែកជូនទៅដល់ទស្សនិកជនខណៈដែលថ្មីថ្មីនេះលោកបានបញ្ចេញនៅបទចម្រៀងមួយបទទៀតហើយដែលមានចំណងជើងថា IT កំសត់លិតពោពេញទៅដោយអត្ថន័យចាក់ដោតចំបេះដូងអ្នករៀនជំនាញ IT មិនស្ទើរទេជាការពិតណាស់បទចម្រៀង IT កំសត់លិតជាបទចម្រៀងមួយបទជាចង្វាក់រ៉េបមានអត្ថន័យរៀបរាប់ពីជីវិតស្នេហាអ្នករៀន IT ដែលមិនមានស្នេហាឬអាចហៅថាអត់លិតរយៈពេលយ៉ាងយូរក៏ស្រាប់តែបានជួបស្នេហ៍វិញដែលជាស្រីតែម្នាក់នៅក្នុងថ្នាក់រៀនដែលចម្រៀងនេះកំពុងតែឆក់យកបេះដូងអ្នកទស្សនាពិសេសនិស្សិត IT បន្តិចម្ដងបន្តិចម្ដងហើយយ៉ាងណាមិញបទចម្រៀងមួយបទនេះកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់មិត្តយុវវ័យអ្នកនិយមលេងបណ្ដាញសង្គមពិសេសគឺបាញ់ចំដាំទ្រុងអ្នករៀន IT តែម្ដងដោយវីដេអូបទចម្រៀងមួយបទនេះបានបង្ហោះចូលនៅក្នុងបណ្ដាញសង្គមបានតែប៉ុន្មានម៉ោងតែប៉ុណ្ណោះតែមានអ្នកចូលទស្សនាច្រើនគួរឲ្យកត់សម្គាល់គំនិតជាថាតារាចម្រៀងជីដេវីតដែលជាតារាចម្រៀងរ៉េបគឺសិតសឹងតែទទួលបានការគាំទ្រពីទស្សនិកជននិងទទួលបានប្រជាប្រិយភាពខ្លាំងក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី$2,000ឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property